ម៉ាសាសុបឆេប 55 មានបួនខ្នាតសម្រាប់ជ្រើសរើសដូចជាដាក់7 ក្រាម, 200 ក្រាម, 400 ក្រាមនិង 800 ក្រាម។ម៉ាសាសុបឆេប 55អាចជួយឲ្យក្រុមមុខម្ហូបរបស់លោកអ្នកមានរសជាតិឆ្ងាញ់ជាប់ចិត្ត។